តែថាទីនេះគឺជាស្រុកដាច់ស្រយាលលំបាកក្រលំបាកឬក៏ថាក្រីក្រណាតាមពិតនៅក្នុងរឿងក្រមែនទេគឺក្រជាតិកំណើតណាទ្រព្យសម្បត្តិផ្ទះសម្បែងឋានៈយសស័ក្តិគេឈ្មោះព្រះសម្មាសម្ពុទ្ធមិនបានសម្ដែងថាជាការក្រដល់ក្រៃលែងឡើយណាទុលភញ្ចមនុស្សសត្តាំងព្រះអង្គសម្ដែងថាការត្រឡប់កើតជាមនុស្សគឺបានដោយកម្រណាហើយមួយឃ្លាទៀតព្រះអង្គថាកិច្ចឆោមនុស្សសព្វបរិលាភោការកើតជាមនុស្សជាការលំបាកណាមួយបានដោយក្រមួយបានដោយលំបាកអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបនៅដំណើររបស់សត្វលោកយើងដែលត្រាច់រង្គត់នៅក្នុងសង្សារវដ្តជីវិតអត្តភាពបច្ចុប្បន្ននេះគ្រាន់តែជាទីស្នាក់អាស្រ័យមួយតែប៉ុណ្ណោះដូចគ្នានឹងយើងធ្វើដំណើរផ្លូវឆ្ងាយជួនទៅក៏បានឃើញសាលាធំយើងចូលសម្ដាក់ទៅបើដើរទៅឆ្ងាយទៅទៀតវាមិនបានឃើញសាលាធំឃើញខ្ទមតាមផ្លូវក៏យើងអាចដើម្បីចូលសម្ដាក់ស្នាក់អាស្រ័យបានបណ្ដោះអាសន្នសិនចឹងទៅណាវាមិនមែនជារឿងអីយើងទៅតក់ចិត្តនឹងសេនាសនៈដែលគេធ្វើតាមផ្លូវនោះទេព្រោះយើងគង់តែចាក់ចេញអំពីសេនាសនៈនឹងទៅទៀតហើយនឹងជាការប្រៀបប្រៀបការដែលយើងដើរផ្លូវឆ្ងាយដោយទឹកដៅរបស់យើងគឺយើងមានសម្រាប់ខ្លួនយើងតែហើយតែយើងត្រូវទៅភ្នំពេញបើមិនមានដំណើររថយន្តអីទេហើយថាដោយការដើរដោយជើងគឺត្រូវតែអាស្រ័យសំណាក់ស្នាក់តាមផ្លូវហើយនៅពេលដែលយើងជួបកន្លែងស្នាក់នោះដើមឈើតូចធំដែលយើងចូលទៅស្នាក់នឹងវាតូចក៏យើងមិនទៅតោះចិត្តអីនឹងដើមឈើដែលមិនសូវមលុបនោះដែរព្រោះយើងបានដឹងថាយើងមិនមែនដេកនៅអីជាមួយនឹងដើមឈើនឹងរហូតទៅទេព្រោះយើងនឹងធ្វើដំណើរទៅទៀតអើអីដល់តែយើងបានជួបនៅដើមឈើមានមលុបទៅឈឹងទៅឆីក៏មិនជាប់ចម្ពាក់រហូតដល់តែភ្លេចខ្លួនថានឹងត្រូវធ្វើដំណើរទៅមុខទៀតនោះដែរដើមឈើតិចអីក៏តិចទៅខ្ញុំសម្រាប់តែមួយរយៈកាលហើយដើម្បីនឹងធ្វើដំណើរទៅទៀតតែប៉ុណ្ណោះអានឹងលើកឧទាហរណ៍ឲ្យពុទ្ធបរិស័ទនឹងងាយយល់យ៉ាងណាមិញជីវិតគឺជាការដើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាសំណាក់
ជីវិតដែលកើតទន្ទោលក្នុងសង្សារវដ្តនឹងកាន់យកអត្តភាពមួយជាតិមួយជាតិនេះគ្រាន់តែជាការស្នាក់នៅបណ្ដោះអាសន្នតែប៉ុណ្ណោះដូច្នេះវាអត់មានអីលើសគ្នាទេសត្វលោកយើងដែលយកការក្រទ្រព្យសម្បត្តិយកមកវាស់គ្នាមានទ្រព្យសម្បត្តិយកមកវាស់គ្នានឹងអានឹងគឺយើងវាស់ដោយមានអ្នកណាវាស់ដោយទឹកថែវាស់ដោយការប្រកាន់វាស់ដោយតណ្ហានឹងវែងញែកឆែកឆេរឲ្យអស់ទៅនៅក្នុងជីវិតរបស់យើងនឹងវាអត់មានអ្នកណាប្រសើរក្រំបើជាងទេមករូបរាងកាយមកជីវភាពរស់នៅអីហ្នឹងណាយ៉ាងឲ្យបានជាយើងឃើញដូចជាបាត់ប្រចិតឬក៏ព្រះតបោះដែលចਿੰញដំណើរចរយាត្រាទៅសានភ្នោះត្រូវលះបង់នៅទ្រព្យសម្បត្តិទាំងអស់ហើយស្វែងរកនូវគុណធម៌ទីបំផុតទៅក៏ត្រូវបានអ្នកស្រុកលើកតម្កើងថាជាបុគ្គលគួរគោរពបូជាទៅលើគុណធម៌ដែលមានក្នុងចិត្តសន្តានតាមរយៈការប្រព្រឹត្តផ្លូវកាយផ្លូវវាចាផ្លូវចិត្តក៏ឃើញថាបុគ្គលដ៏ប្រសើរទាំងអស់នោះគឺមិនត្រូវបានគេលើកសរសើរដោយអាស្រ័យទ្រព្យសម្បត្តិឬក៏ឋានៈយសៈអ្វីឡើយនឹងហើយបើជាដំណើរទៅកាន់ព្រះនិព្វានទៅទៀតគឺវាអត់មានទាំងខ្លួនឯងផងកុំថាឡើយដល់ទៅរបស់ខាងក្រៅដែលជាមាសប្រាក់លុយកាក់កូនប្រពន្ធសំបីតែខ្លួនឯងនេះវាទៅជារបស់សូនទៅទេនិស្សតោមិនមែនសត្វនិជីវោមិនមែនជីវៈណាណាដូច្នេះក្នុងការដែលយើងរស់នៅនេះយើងគួរបានសប្បាយចិត្តបើយើងគិតថាយើងកំសត់អានឹងក៏វាម្យ៉ាងទៅតាមវោហារនៃជនក្នុងលោកថាយើងនៅជនបទស្រុកស្រែចំការណាប៉ុន្តែសម័យព្រះសម្មាសម្ពុទ្ធសូម្បីតែអ្នកសុំទានក៏អាចដើម្បីបាននូវអរិយទ្រព្យដ៏ប្រសើរណាព្រះអង្គបានបញ្ញត្តិនូវការខ្ពង់ខ្ពស់របស់សត្វលោកដោយទង្វើដោយចរិយាការប្រព្រឹត្តព្រះអង្គអត់អាចមិនបានឲ្យសេចក្តីបរិសុទ្ធសេចក្តីថ្កុំថ្កើងទៅនឹងការដែលមាននេះមាននោះច្រើនហើយបើជាភិក្ខុសាមណេរទៅទៀតព្រះអង្គសរសើរនៅភិក្ខុសាមណេរដែលមានការលះបង់ព្រះអង្គមិនដែលសរសើរនៅអ្នកបួសដែលមានទ្រព្យសម្បត្តិច្រើននោះទេណាព្រះអង្គប្រសរសើរថាភិក្ខុប្រាថ្នាតិចណាបព្វជិតអ្នកប្រាថ្នាតិចអ្នកបួសអ្នកប្រាថ្នាតិចប្រាថ្នាតិចនោះគឺប្រាថ្នាមិនច្រើនមិនជាប់ចម្ពាក់ដោយលៀបសក្ការៈដោយទ្រព្យសម្បត្តិណាដឹកព្រះអង្គសរសើរអីបើជាប់ចម្ពាក់នឹងលៀបសក្ការៈច្រើនច្រើនព្រះអង្គហៅថាភិក្ខុប្រាថ្នាលៀមបួសណាអានោះបើអ្នកបួសដូច្នេះព្រះអង្គឲ្យអតិភិបដល់ការប្រព្រឹត្ត
វោះគ្នាគឺវោះដោយគុណធម៌នឹងពុទ្ធបរិស័ទស្រុកខ្មែរយើងមិនជាកំសត់ទេមកពិចារណាមើលដោយសពគ្រប់ទៅគឺអត់កំសត់ជាដាច់ខាតបើនិយាយនៅក្នុងអរិយវិន័យណាព្រោះយើងបាននៅរបស់ដែលមិនងាយបានរបស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាក្រនឹងឥឡូវចាំមើលតើយើងបានហើយនៅណាព្រះអង្គមិនបានសម្ដែងថាការក្រទ្រព្យសម្បត្តិគឺជាការក្រទេព្រោះទ្រព្យសម្បត្តិនឹងសត្វលោកយើងធ្លាប់មានហើយក្នុងសង្សារវដ្តនឹងជាស្ដេចក៏មានជាទេវតាក៏ធ្លាប់សិទ្ធិក៏ធ្លាប់នៅមើលកងសីអីយ៉ាងណាសម្បត្តិជាព្រមអីយ៉ាងម៉េចក៏យើងធ្លាប់មានហើយម្នាក់ម្នាក់គ្រប់គ្នាហើយយើងអត់បានយកទៅណាទេត្រូវចោលទៅអស់ទៅក្នុងភពដែលយើងបានកើតនោះណាហ្នឹងគឺជាការពិតហើយហើយឥឡូវនេះវាគ្រាន់តែថាយើងត្រូវមានខ្លះដើម្បីទំនុកបំរុងជីវិតហ្នឹងតែប៉ុណ្ណោះព្រះអង្គសម្ដែងថាក្រទី1គឺក្រកើតជាមនុស្សណាការត្រឡប់បានអត្តភាពជាមនុស្សនឹងបានដោយកម្រណាទុលភញ្ញៈមនុស្សសត្វតាំងឥឡូវស្រាប់តែយើងមានហើយតើកំណើតមនុស្សនឹងជីវិតមនុស្សនឹងយើងមានហើយយើងអត់កំសត់ទេណាព្រោះព្រះអង្គបញ្ញត្តិការកម្រនោះគឺកម្រក្រក្រៃកើតជាមនុស្សដែលយើងចង់ចំតោះថាមនុស្សក្រអីមានតែគេដាក់ថ្នាំមិនឲ្យកើតទៀតរាល់ថ្ងៃណាអាហ្នឹងវានៅតែតិចអញ្ចឹងយើងប្រៀបធៀបកំណើតមនុស្សទៅនឹងកំណើតចង្រិតដែលគេចាប់លក់រាល់ថ្ងៃមើលវាមិនបានប្រហែលកំណើតចង្រិតទេចង្រិតច្រើនជាងមកយកគេលក់រាប់តោនហើយមួយតោនហ្នឹងប្រហែលលានយើងមកស្រុកស្ទងហ្នឹងមនុស្សមិនបានមកលៀនផងមកខែមិនបានមកលៀនផងតែយើងប្រៀបធៀបទៅកំណើតមុខហើយមុខប្រមាណមុខអសមោចប្រមាណសមោចជីវិតកដោបជីវិតស្អីស្អីតង្កូវជីវិតស្អីស្អីទៀតមិនបាច់ប្រៀបធៀបជាមួយសត្វទាំងអស់ផងប្រៀបធៀបទៅជាមួយតែចង្រិតហ្នឹងមិនស្មើចង្រិតផងមានច្រើនអីមនុស្សហ្នឹងណាហើយដែលសម្ដែងថាការកើតនោះត្រឡប់អត្តភាពជាមនុស្សបដិលាភៈហ្នឹងគឺថាត្រឡប់បានមានន័យថាតើកាលណាធ្លាក់ខ្លួនទៅនៅក្នុងអបាយភូមិទៅជានរកទៅជាប្រែតទៅជាដេរិឆានទៅជាអសុរកាយវាមិនងាយមានពេលត្រឡប់បានអត្តភាពជាមនុស្សអាហ្នឹងសម្រាប់មនុស្សម្នាក់សត្វមួយសត្វលោកម្នាក់នៅក្នុងសង្សារវដ្តហ្នឹងព្រោះអ្វីព្រោះថាកំណើតជាមនុស្សនេះវាទល់តែមានបុណ្យឧបត្ថម្ភហើយបើបានកើតក្នុងកំណើតប្រែតកំណើតនរកជាដើមមានងាយអីនឹងនឹកឃើញបុណ្យកុសលឃើញ
ហើយបើនឹកមុនមិនឃើញទេកុសលចិត្តនឹងវាមិនបានកើតឡើងមុនពេលស្លាប់ទេវាមានតែអបាយភូមិទៀតនឹងឯងគោក្របីសេះតម្រីសត្វទេរឆានអីអីហ្នឹងវាដែលនឹកឃើញថាកុសលធម៌ពីកាលណាសូម្បីតែយើងមានកំណើតជាមនុស្សនេះចេះធ្វើបុណ្យចេះអនុមោទនាចេះត្រេកអរដឹងគុណដឹងទោសហ្នឹងក៏ព្រះអង្គសម្ដែងថាមិនងាយបាននៅកំណើតមនុស្សវិញដែរណាដោយច្រើនគឺស្លាប់ហើយមានតែអបាយភូមិអាហ្នឹងមនុស្សផងចេះធ្វើបុណ្យចេះឲ្យទានចេះអាណិតចេះអាសូរក៏គង់ភិរយទៅខាងអបាយភូមិច្រើនណាហើយចុះតម្រាំតែនៅក្នុងសភាពជាសត្វទេរឆាននៅក្នុងកំណើតជាអ្នករស់ជាប្រែតជាអសរកាយណាជាសត្វព្រះអណៈនឹងតើតើពេលគ្នាមុនស្លាប់នឹងតើនឹកឃើញបន់ដូចម្ដេចកើតទៅវាមិនងាយណាមិនងាយជាដាច់ខាតដូច្នេះបានព្រះអង្គសម្ដែងថាការត្រឡប់បានអត្តភាពជាមនុស្សនឹងគឺជាការកម្រដល់កម្រនោះគឺវាស់ទៅនៅក្នុងសត្វមួយមួយក្នុងសង្សារវដ្តហ្នឹងណាគឺយើងសិក្សាអំពីអំពើកម្មទៅយើងឃើញហើយថាតើកំណើតជាមនុស្សហ្នឹងវាបានដោយអ្វីបានដោយអំណាចបញ្ញាកិរិយាវត្ថុណាហើយដល់ទៅកំណើតក្នុងអបាយភូមិវាបានដោយអីបានដោយអកុសលធម៌ហើយយើងសង្កេតពីនិតឃើញតើតើអកុសលធម៌ហ្នឹងវាការច្រើនជាងឬក៏បុណ្យវាការច្រើនជាងក្នុងចិត្តសន្តានរបស់យើងអាហ្នឹងទើបយើងលែងសង្ស័យលែងឆ្ងល់ហើយហើយរឿងដែលត្រូវគឺមានតែចម្រើនបុណ្យកុសលហ្នឹងឲ្យច្រើនណាតែនឹងរបស់ក្រនឹងនិយាយឲ្យឃើញតែក្រហើយព្រះអង្គសម្ដែងចេះព្រះអង្គសម្ដែងប្រៀបធៀបថាអណ្ដើកខ្វាក់ភ្នែកមួយនៅក្នុងមហាសមុទ្រ100ឆ្នាំអណ្ដើកខ្វាក់ភ្នែកនឹងងើបមកយកខ្យល់ម្ដងហើយគេដាក់រក់តូចមួយប្រហោងប្រមុំទៅចូលក្បាលអណ្ដើកហ្នឹងបណ្ដែតតាមលើទឹកសមុទ្រហ្នឹងដាក់មួយហើយអណ្ដើកខ្វាក់ភ្នែកហ្នឹង100ឆ្នាំងើបមកយកខ្យល់ម្ដងហើយងើបមុជងើបមុជងើបមុជ100ឆ្នាំម្ដង100ឆ្នាំម្ដងរហូតដល់តែងើបមកចំរក់ហ្នឹងហើយយើងគិតមើលតើកាលណាវាងើបមកចំបើគេបដាចោលនៅលើសមុទ្រហើយដើកហ្នឹងវាខ្វាក់ភ្នែកទៀតមិនងាយចូលនៅក្នុងរង្វង់នៃអន្ទាក់ហ្នឹងយ៉ាងណាបើហោងដែលគេអណ្ដែតដាក់លើទឹកហ្នឹងមិនងាយបានចូលយ៉ាងណាសត្វលោកដែលធ្លាក់ក្នុងអបាយភូមិហើយហ្នឹងណាគឺមិនងាយមកកើតជាមនុស្សឬក៏ទេវតាវិញហ្នឹងមិនងាយជាអណ្ដើកហ្នឹងទៅទៀតហើយយើងថាកំណើតមនុស្សហ្នឹងក្រឬក៏សម្បូរសម្រាប់យើងម្នាក់ម្នាក់ហ្នឹងឥឡូវយើងមានហើយរបស់ដែលល្អជាអំណររបស់បុណ្យជាអំណរជាផលដ៏ល្អរបស់បុណ្យកុសលណាយើងធ្វើបុណ្យខួបកំណើតអីអីហ្នឹងមិនគួរនឹងយកគ្រឿងស្រវឹងបំផ្លិចបំផ្លាញស្មារតីយកមកធ្វើជាគ្រឿងអបអរសាទរពេលបុណ្យកំណើតទេ
ព្រោះកំណើតនេះមិនមែនស្រាបង្កើតទេមិនមែនលបែងលបាំបង្កើតឲ្យមានទេកំណើតមនុស្សគឺដោយកុសលដោយពិតប្រាកដគឺដោយបុណ្យកុសលតតែងឲ្យមានជាតិកំណើតជាមនុស្សណាមិនមែនបិយាបង្កើតទេណាមិនមានលបែងលបាំផ្សំគ្នាទៅឲ្យកើតជាមនុស្សហើយរហូតមែនទេយើងថាសុបាយទៅសើចមហាទៅកាលអាយុបានមួយឆ្នាំសុបាយទៅកាលអាយុបានមួយថ្ងៃសើចមហាកាលអាយុបានមួយថ្ងៃអញ្ចឹងបើតែចិត្តងប់ខំសើចតែមែនទេវាមិនចេះងប់ទេណាមនុស្សសើចរាល់ថ្ងៃមិនក៏នៅតែងប់វាមិនមែនរស់ដោយសារសើចទេណាសើចមែនទេគៀងងប់ពេលសើចហ្នឹងក៏មានដែរណានឹងក្រាន់តែពាក្យយើងនិយាយចិត្តនិយាយទៅប៉ុន្តែតាមពិតនោះជីវិតនេះដែលវាកើតមកហ្នឹងគឺដោយអំណាចបុណ្យកុសលហើយឥឡូវយើងបានហើយជីវិតយើងទាំងអស់គ្នាហ្នឹងរបស់តែក្រព្រះអង្គសម្ដែងថាក្រឥឡូវស្រាប់តែយើងបានញោមមើលហើយយើងថាក្រមកនោះក្រដូចគោដូចកបីទៅទីមកដែរហ្នឹងក្រអត់បានកើតជាមនុស្សទេណាយើងក្រតែទ្របតែតាជីវិតយើងមានក្រអីកំដៅមនុស្សយើងអត់ក្រទេកុំទៅអន់ចិត្តទៅអើយឯងកើតជាមនុស្សមិនដែលបានជិះឡានមិនបានដែលជិះយន្តហោះចាញ់ឆ្កែបារាំងក៏ឆ្កែបារាំងគឺជិះយន្តហោះឆ្កែបារាំងគឺនាំទៅលេងសៀកណាមនុស្សមើលរកលៀនដេកសិតទៅលើពូអីស៊ីសិតអាហារឆ្ងាញ់ឆ្ងាញ់ហើយយើងទៅប្រៀបអីអញ្ចឹងឆ្កែហ្នឹងវាគ្មានបានប្រយោជន៍អីដល់ខ្លួនវាទេវាខំមញាក់មញាក់បក់បតុយដាក់ម្ចាស់ហ្នឹងវាអត់មានដើម្បីចម្រើនគុណធម៌វាទេវាបានដើម្បីឲ្យតែម្ចាស់ស្រឡាញ់ដើម្បីឆ្អែតតែប៉ុណ្ណោះដើម្បីឲ្យវារស់នៅឆ្អែតកាពះវាតែប៉ុណ្ណឹងអត់មានឃ្លាំងអត់មានសាវអីចាក់ទុកទ្រព្យសម្បត្តិអីទេតែមនុស្សយើងមិនបានអាសម្បត្តិខាងក្រៅដោយសត្វទេរិឆានដែលគេទំនុកបំរុងនឹងមែនប៉ុន្តែយើងមានឱកាសស្ដាប់ព្រះធម៌ចម្រើនបញ្ញានឹងព្រះអង្គសម្ដែងជាមួយព្រាហ្មណ៍ម្នាក់ដែលសួរណាព្រះអង្គសួរអំពីការដែលធ្វើបុណ្យនេះធ្វើបុណ្យឧទ្ទិសឲ្យញាតិព្រះអង្គថាឧទ្ទិសទៅវាដល់ហើយព្រាហ្មណ៍សួរថាចុះបើឧទ្ទិសទៅប្រែតមិនបានទទួលវាអត់មានបាត់តាណាទេវានៅយើងនឹងបុណ្យហ្នឹងណាហើយបុណ្យដែលយើងធ្វើទៅយើងអត់សិលទៅការទិសាទេរិឆានហើយគេស្រឡាញ់រាប់អានហ្នឹងអាសាទេរិឆានកើតមកហើយគេស្រឡាញ់រាប់អានយកដេកជាមួយគេស្រឡាញ់មុជទឹកឲ្យស៊ីអាហារឆ្ងាញ់ឆ្ងាញ់ហ្នឹងធ្វើទៀនប៉ុន្តែអត់សិលតែអត់សិលការពារកំណើតមនុស្សមិនងាយបានទេណាញាតិញោមប៉ុន្តែការទៅជាសត្វនៅគេស្រឡាញ់អញ្ចឹងហើយគឺមានអីបានតែចៃអាបុនចាស់ហ្នឹងអត់មានចម្រើនតទៅទៀតបានទេសតេឆាហ្នឹងក្នុងមួយលានមួយសែនមួយកោតមានមួយអីចេះជ្រះថ្លាមាននៅក្នុងជាដកអីអីហ្នឹងណាហ្នឹងយើងកុំឆ្ងល់ចាំមិនបានសត្វហ្នឹងគេឆ្លាញ់ឯសត្វដទៃអត់ឆ្លាញ់ថាសត្វហ្នឹងវាធ្លាប់ធ្វើទៀនតែនៅជាមនុស្សរបស់មនុស្សនឹងអាចទៅជាសត្វចឹងបានអានឹងយើងកុំឆ្ងល់
មែនមនុស្សនៅតែជាមនុស្សទេតែណាយើងយល់ថាមនុស្សនៅតែជាមនុស្សជាមច្ឆាទិដ្ឋិឬមនុស្សស្លាប់ទៅសូន្យអាហ្នឹងក៏ជាមច្ឆាទិដ្ឋិមនុស្សកើតងាប់ហើយកើតជាមនុស្សទៀតអាហ្នឹងក៏ជាមច្ឆាទិដ្ឋិកម្មហ្នឹងវាអាចបែកចែកទៅតាមអំពើកម្មហ្នឹងកំណើតសត្វលោកហ្នឹងណាហើយបានគេឆ្លាញ់បានអីអីហ្នឹងវាធ្លាប់ធ្វើទៀនពីមុនមកធ្លាប់ធ្វើទៀនអញ្ចឹងទៅប៉ុន្តែអត់សិលដាច់កាមេទៅដាច់សុរាទៅឆ្ងាញ់លះបង់បានណាអីតែយើងប្រៀបធៀបអញ្ចឹងយើងមានទៅអន់អីជាងគេសំបីតែអត់ទៀកធំនៅតែខ្ទមក៏ដែរក៏នៅតែប្រសើរជាងស្ថាប័នអាមេរិកណាប្រសើរមែនទេណាអត់មានប្រៀបប្រអាប់ញាតញោមអីទេគឺលើកប្រសើរតែប្រសើរនឹងអត់ខុសទៀតព្រោះព្រះអង្គអត់ដែលសំដែងថាការកើតជាស្ថាប័នអាមេរិកជាការក្រការកើតជាស្ថាប័នលេងសៀកជាការក្រអត់ទេព្រះអង្គសំដែងថាការកើតជាមនុស្សជាការក្រហើយព្រះអង្គមិនតន់បែងចែកវណ្ណៈយ៉ាងណាទេគឺគ្រាន់តែបានអត្តភាពជាមនុស្សនឹងគឺមនុស្សនឹងសុទ្ធតែធ្លាប់សន្សំសេចក្តីល្អមកដើម្បីឲ្យបានអត្តភាពជាមនុស្សណាតែឥឡូវយើងអត់ខ្វះទេអីរបស់ក្រមួយទៀតណាឥឡូវរបស់ក្រមួយហ្នឹងយើងអត់ក្រទេយើងមានហើយណាមានយើងគ្រប់គ្នាមានហើយដែរណាមាននៅរបស់ក្រទី1ហ្នឹងមានហើយពេញមិនស្គាល់ថារបស់ក្រឲ្យយើងបានចុះមេក្រមាសក្រពេជ្រព្រះអង្គថាក្រទេគឺក្រកំណើតមនុស្សណាហើយក្រទី2ពុទ្ធុបាទោចតុលភោក្របានកើតឡើងនៃព្រះសម្មាសម្ពុទ្ធណាក្រកើតឡើងនៃព្រះសម្មាសម្ពុទ្ធព្រោះព្រះសម្មាសម្ពុទ្ធនឹងត្រូវកើតឡើងត្រាស់ដឹងឡើងដោយការសន្សំបារមីអត់មែនគ្រាន់តែចង់ត្រាស់ក៏ត្រាស់ឯងអ្នកណាចង់បានក៏បានឯងអត់ទេគឺត្រូវតែលះបង់ត្រូវតែកសាងសន្សំបារមីណាយើងកុំគិតថាព្រះអង្គនឹងជាអ្នកប្រាជ្ញធម្មតាចេញទៅរៀនពីតបោះពីអីស្គីក្នុងព្រៃអីចេះធัวអាអីមកសំដែងទៅអាហ្នឹងមកពីយើងអត់យល់ធัวព្រះអង្គណាយើងអត់បានស្គាល់ទេព្រោះយើងអត់បានស្ដាប់អត់បានសិក្សាអត់បានរៀនសូត្រយើងមើលតែច្បាប់សភាច្បាប់អីអីគេធ្វើឲ្យគេកែគេសម្រួលអីអ្នកប្រាជ្ញច្រើនគ្នាហើយធម៌របស់ព្រះសម្មាសម្ពុទ្ធមិនដែលពីណាកែទេញាតិញោមបើក្រៅពីពុទ្ធញាណក្រៅពីការត្រាស់ដឹងគឺមិនអាចណាពូលមួយម៉ាត់ហើយត្រូវរាប់ពាន់ឆ្នាំអញ្ចឹងទេនឹងឧទាហរណ៍ដូចជាសិល5ណាដែលប្រជុំសភាកែសិល5វាសំលក្ខណៈជាមនុស្សហើយសិល5ហ្នឹងតែអត់អាចយើងទៅកែដាក់ឲ្យលើសមួយឬក៏ដាក់ឲ្យខ្វះមួយអីបានទេណាពុញ្ញកិរិយាវត្ថុ10រាប់ទៅគឺនៅក្នុង10ហ្នឹងទាំងអស់ល្អប៉ុណ្ណាគឺនៅក្នុង10ហ្នឹងហ្នឹងហើយអង្គើដែលជាបាបអកុសល
រួមបាបអកុសលទាំងអស់ហ្នឹងវានៅលើលោភៈទោសៈមោហៈការបទូការខឹងក្រោអង្គធោគឺទោសៈការជាប់ចំពាក់ការស្រឡាញ់អង្គធោគឺលោភៈហើយការងងឹតលងឹតងងោការមិនដឹងខុសត្រូវគឺមោហៈអវិជ្ជាអត់មានមេណាមកបញ្ញត្តិពីអីណាប្រើឲ្យគម្រប់បួនបានទេសូម្បីតែប្រើអង្គធោផ្សេងផ្សេងដូចជាអ៊ីសាមច្ឆរិយៈកុកច្ចៈអីអីហ្នឹងក៏វាសង្គ្រោះចូលនៅក្នុងហ្នឹងឯងទោសោអ៊ីសាមច្ឆរិយៈកុកច្ចៈអីចឹងទៅអាហ្នឹងនៅក្នុងទោសៈទៅលោភោទិដ្ឋិមេនោះអាហ្នឹងនៅក្នុងលៀភៈលោភៈទៅហើយមោហៈហេតុកាន់អនុតតាំងអុដ្ឋចឹងអាហ្នឹងនៅក្នុងអកុសលចិត្តគ្រប់ដួងចឹងទៅហើយថៃទុកៈទៅវានៅក្នុងចិត្តដែលជាសសង្ខារិកៈចឹងទៅវិចិកិច្ឆាការសង្ស័យវានៅក្នុងមោហៈអវិជ្ជាដែលវាមិនច្បាស់លាស់មានរណាមកបញ្ញត្តិឲ្យលើដល់ទៀតណាហើយតាហ៊ានតកែគឺខុសហើយឲ្យតកែពុទ្ធដីកាគឺខុសហើយគឺយើងអាចគិតថាយើងវាមានបញ្ញាទុនខ្សោយសិក្សាធម៌ព្រះអង្គមិនយល់អាហ្នឹងយើងអាចថាបានប៉ុន្តែអ្នកសិក្សាមែនទេព្យាយាមមែនទេទៅរកកំហុសទៅរកអត់ឃើញទេណាអ្នកដែលអាចហ៊ានថាពុទ្ធសាសនានឹងយ៉ាងនេះយ៉ាងនោះប្រពុតនឹងអញ្ចេះមិនយល់សម័យកាលអីយ៉ាងណាអាហ្នឹងគឺអ្នកអត់ចេះនឹងតែម្ដងណាមិនតំដែលដឹងថាគោលសំខាន់នៃប្រសាសនានេះយ៉ាងម៉េចម្ល៉េះហើយអត់បានដឹងទេហើយថាទៅដូចយកកំបិតដែលមានផ្លែមុតយកមកអានដាតខ្លួនឯងចោលណាដូច្នេះការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កើតឡើងក្នុងលោកនឹងបានជាក្រដោយអាស្រ័យការសន្សំបារមីនឹងឲ្យបារមីនឹងរកអសង្ខ័យផែនដីនឹងអស់រອບផែនដីមិនឈ្នះហើយដល់ពេលព្រះអង្គគ្រប់បារមីនឹងអភិសាយព្រះអង្គបានត្រាស់ជាប្រពុតគឺចំណេះចេះដឹងទាំងអស់ដែលក្នុងសង្សារវដ្តព្រះអង្គសន្សំមកណាគឺមិនមែនមករៀនអី2 3ឆ្នាំឲ្យចេះមកសម្ដែងធัวអញ្ចឹងទេណាទុក្ខសច្ចៈទុក្ខសមុទយៈទុក្ខនិរោធនឹងក៏បានដឹងថាវាក្រអញ្ចឹងដែរប៉ុន្តែយើងបានជួបប្រទេសណាក្រមែនប៉ុន្តែវាមិនអាចដើម្បីឲ្យសម្បូរយ៉ាងណាទៅទេបើរឿងកំណើតមនុស្សអាដឹងយើងអាចសន្សំបុណ្យទៅវាអាចថាសម្បូរប៉ុន្តែកំណើតប្រពុតនេះមានតែអសង្ខ័យឆ្នាំឬក៏អសង្ខ័យកាប់ទៅកើតឡើងម្ដងណាហើយក្រមួយទៀតក្រមួយទៀតអីគេទុលភិខណសម្បត្តិនេះអាការបានកើតតន់ប្រពុតឬនឹងប្រពុតសាសនានេះខណៈហ្នឹងគឺសម្ដៅដល់ការតន់ព្រះសម្មាសម្ពុទ្ធហើយម្យ៉ាងទៀតតន់នឹងប្រសាសនាព្រះអង្គហើយយើងមានក្រអីយើងជួបតើពុទ្ធសាសនាព្រះអង្គទ្រង់ប្រដាសស្ថានទុកមកគម្រប់5000ប្រវសាហើយឥឡូវមានតន់ហួស5000នេះណាអាហ្នឹងគេហៅថាឋានៈដែលយើងបានជួបដែលយើងបានប្រទះប្រធូរនៅឲ្យល្អចេះហើយបើយើងអត់ស្ដាប់តាមប៉ុស្តិ៍តាមវិទ្យុតាមអីអីយើងសុខចិត្តស្ដាប់ចម្រៀងអាហ្នឹងដូចយើងបដិសេធថា
ជាតិក្រោយទៅជាមនុស្សខ្ញុំលែងចង់បានហើយខ្ញុំបានតែទៅជាគោឯងតែអត់ស្ដាប់ពាក្យល្អល្អព្រោះទៅជាមនុស្សហ្នឹងគឺបន់តាក់តែងមកហើយបើយើងយកទៅស្ដាប់តែរឿងអត់បានកាអាហ្នឹងវាអស់អាបន់ទៅតាក់តែងមនុស្សវាមានតែបាបតាក់តែងឲ្យកើតជាមនុស្សអាចទៅជាគោទៅជាកបីហើយស្ដាប់អារឿងអត់បានកាស្ដីគេជេរបន្តិចអីចឹងទៅណាហើយយើងមានក្រអីឥឡូវញាតិញោមមានបានកើតក្រៅពីពុទ្ធសាសនាឯណាណាប៉ុន្តែគណៈនេះពាក្យថាគណៈហ្នឹងវានៅតែក្រហើយអគណៈអសម័យហ្នឹងវាសម្បូរអគណៈហ្នឹងគឺថាអភ័ព្វពេលដែលអភ័ព្វវាមិនមានលៀបមិនមានសំណាងហ្នឹងវាវិច្រើនប្រយ៉ាងពុទ្ធសាសនាមានប៉ុន្តែសត្វលោកនឹងធ្លាក់នរកមានទៅមានទៅពធមានទៅពុទ្ធសម្ដែងទៅឬក៏សល់នៅបឋមកថាសម្ដែងទៅសត្វលោកនៅក្នុងនរកឯណោះបានអីមកស្ដាប់នឹងម្យ៉ាងម្យ៉ាងទៀតពធមានប៉ុន្តែសត្វលោកនៅក្នុងប្រែតអាហ្នឹងម្យ៉ាងម្យ៉ាងទៀតពធមានសត្វលោកនៅក្នុងទេរិឆានដល់ទៅជាកប្រឹងដល់ក៏ទុយងោឆ្នើតនឹងស្ដាប់ធ្វើអីបានណែម្យ៉ាងទៀតពុទ្ធកើតឡើងពធមានបរិស័ទលោកកើតនៅក្នុងអសុរកាយហើយម្យ៉ាងទៀតពធមានមែនបរិស័ទលោកទៅកើតនៅក្នុងអរូបព្រំព្រំខ្ពស់ពេកហ្នឹងរហូតដល់អត់រូបអត់ទជាស្ដាប់ធម៌ណែហ្នឹងក៏អភ័ព្វដែរសូម្បីសម្បត្តិទីទឹកក៏ដោយប៉ុន្តែអត់ឱកាសស្ដាប់ធម៌ឈ្មោះថាអភ័ព្វបុគ្គលកុំថាលៀបយើងត្រឹមមានទ្រព្យសម្បត្តិហើយយើងបោះបង់ធម៌ថាយើងសំណាងនោះអត់ទេសូម្បីកំណើតជាទេវតាកំពូលផុតទេវតាគឺអរូបព្រំហើយអត់ឱកាសស្ដាប់ប្រធមអាហ្នឹងក៏អភ័ព្វដែរហ្នឹងអញ្ញាគឺការជាអសញ្ញសត្តាមានតែរូបតែអត់តិជាថាអត់ចាក់សោតតែវិញ្ញាណជាដើមស្ដាប់ធម៌អត់បានហ្នឹងគឺជាអភ័ព្វបុគ្គលដែរតម្រុំតែចកតិពីព្រំហ្នឹងមកវិញអស់ពុទ្ធសាសនាអស់ក៏ធម៌បាត់ណាហើយម្យ៉ាងទៀតយើងកើតជាមនុស្សពុទ្ធសាសនាមានប៉ុន្តែពុទ្ធសាសនានៅក្នុងមជ្ឈិមប្រទេសយើងកើតក្នុងបច្ចន្ទប្រទេសដែលអត់មានពុទ្ធសាសនាបច្ចន្ទប្រទេសហ្នឹងគឺសម្ដៅដល់ស្រុកក្រីក្រហ្នឹងហើយក៏ម្យ៉ាងប៉ុន្តែក្រមែនតើគឺក្រធួរហើយយើងឥឡូវមានក្រអីយើងនៅបច្ចន្ទប្រទេសមែនប៉ុន្តែធួរអាតាមពុវសុអីឲ្យតែចង់ស្ដាប់ពង្វិលរបស់បន្តិចទៅក្រែកលឺហើយព្រឹកព្រឹកល្ងាចល្ងាចអីហ្នឹងណាស់តែយើងមិនចង់ណាបាក់លឺទេម្ដងហ្នឹងលឺតាមប៉ុស្តិ៍បាក់លឺទេណាប៉ុន្តែដល់ទៅសម្បោពេកទៅដូចខ្ជិលណាណាហើយហើយសួរទៅញាតិញោមមានស្ដាប់ធួរទេអត់មានវិសុខតែទៅបើទូរទស្សន៍មានណាមានច្រើនយ៉ាងឯងវិសុខស្ដាប់ធួរអត់មានទេប៉ុន្តែ CD ចាក់ចម្រៀងមានណាហើយស្អីទៀតហើយដល់វិសុខមានវាខ្វះថ្មដាក់ទៅទៀតណាប៉ុន្តែបើបញ្ចូលលកុយតរឿងវិថងខ្វៅមានហើយតែមែនទេមានថ្មហើយគ្រាន់តែអង្គុយក្នុងក្រមដល់មកខ្ជិលឡើងមកបើកអាហ្នឹងវាទៅជាអភ័ព្វដែរណាហើយយើងប្រាថ្នាជួបព្រះសម្មាសម្ពុទ្ធហ្នឹងយើងប្រាថ្នាធ្វើធ្វើអីឥឡូវយើងចង់ជួបពុទ្ធចង់ជួបពធហ្នឹងយើងចង់ធ្វើអី
បើធម៌មានយើងអត់ចង់ស្ដាប់នោះហើយឈ្មោះថាយើងបានប្រយោជន៍បានខ្លឹមសារអីពីពុទ្ធសាសនាហើយយើងត្រូវសិក្សាស្វែងយល់ឲ្យច្បាស់ថាពុទ្ធដែលត្រាស់ដឹងឡើងក្នុងលោកហ្នឹងយកស្អីទៅប្រោសសត្វលោកមិនមែនយករឹតយកអំណាចការខ្លាំងហ្នឹងយកទៅប្រោសជុកឲ្យញាតិញោមខ្លាយទៅជាទេវតាទេគឺពធហ្នឹងឯងទៅបានជាព្រះអង្គត្រាស់ដឹងព្រាមព្រះអង្គមិនបរិណិព្វាននេះព្រះអង្គត្រូវសំដែងពធពង្រៀនសាវកឲ្យចេះដឹងដើម្បីបានសាវកហ្នឹងបន្តពធរបស់ព្រះអង្គទៅសាវកក្រោយក្រោយទៀតតាមដែលព្រះអង្គនឿយណាយនឹងជីវិតនេះព្រះអង្គចង់បរិណិព្វានតាំងពីត្រាស់ដឹងព្រាមម្ល៉េះប៉ុន្តែដរាបណាសាវកហ្នឹងនៅមិនទាន់អាចសង្កត់ទៅកាន់នៅបរមពវិទបានមិនអាចជាអ្នកឆ្លៀសក្នុងធម៌វិន័យបានព្រះអង្គមិនទាន់បរិណិព្វានទេណានឹងរបស់ក្រហ្នឹងហើយម្យ៉ាងទៀតអាកើតនៅក្នុងមជ្ឈមប្រទេសកន្លែងមានពុទ្ធសាសនាតែកើតនៅក្នុងតកូលមច្ឆាទិដ្ឋិអាហ្នឹងក៏ជាអខណៈអសម័យហ្នឹងស្អីទៀតកើតនៅក្នុងកន្លែងមានពុទ្ធសាសនាប៉ុន្តែយើងពិការពីការទៅជាទៅហើយមានស្អីទៀតនៅតែអត់បានទទួលអំពីពុទ្ធសាសនាអញ្ចឹងជាអខណៈអសម័យណាឬក៏ខណៈដែលយើងមានសទ្ធាប៉ុន្តែកើតឡើងមកអស់ពុទ្ធសាសនាបាត់ពុទ្ធសាសនាអស់មាននៅក្នុងលោកហ្នឹងក៏ឈ្មោះថាអខណៈអសម័យឃើញទេសម័យយើងស្ដាប់ជាដកពីដើមអ្នកខ្លះចង់ស្ដាប់ពធហ្នឹងស្វែងរកបានស្គាល់បានដឹងដោយការរបស់អង្គការជាព្រះបរមពោធិសត្វដែលចង់ស្ដាប់សួរធម៌មែនទេណាក្នុងលោកមិនដែលឮនរណានិយាយពាក្យធម៌ម្ដងក្នុងលោកយើងជ្រាបហើយឮតែធ្វើអីណោះកូនកាហើយនៅណោះហើយកូនពេញកំបងមិននៅធ្វើត្រឡងគ្នាយើងច្រើនចឹងឯងមិនងាកនេះទៅទៅណាងាកនេះយើងនៅតែដាក់ទឹកថ្នោតទៅខ្ញុំមានមេមាន់គឺអញ្ចឹងឯងទៅណាក៏មានតែពាក្យហ្នឹងមិនបាច់រៀនទេណាប៉ុន្តែពាក្យពោលធัวនេះវាអត់មានការព្រះអង្គការពីព្រះបរមពោធិសត្វជាស្ដេចនេះជាបរិយាជាព្រះអង្គប្រកាសឡើងថាបើនរណាចេះពោលធัวតែមួយទៀតថាព្រះអង្គបូជាជីវិតណាបូជាអីក៏បានដែរឲ្យតែមានធัวស្ដាប់តែហ្នឹងពេលដែលអត់មានពុទ្ធសាសនានៅក្នុងមនុស្សហ្នឹងឯងក្នុងការនោះឯងសកទេវរាជនិមិត្តធ្វើជាយក្សមានរៀងធំមកស្រែកឡើងថាទូបង្គំនេះចេះពោលធัวប៉ុន្តែព្រះអង្គឲ្យអីយើងព្រះរាជាថាអ្នកឯងចង់បានអីក៏បានដែរឲ្យតែពោលមកទ្រព្យសម្បត្តិឬក៏អាហារបរិភោគអីយើងមានមកគ្រប់មកគ្រប់សពទាំងអស់ហើយសកទេវរាជដែលនិមិត្តធ្វើជាយក្សហ្នឹងពោលថាយើងជាយក្សអត់ចេះបរិភោគអាហារធម្មតាទេចេះបរិភោគតែសាច់ស្រស់ហើយព្រះរាជាដែលចង់ស្ដាប់ធម៌គិតថាបើយើងឲ្យអ្នកដទៃឲ្យយក្សនេះបរិភោគវាមិនល្អទេព្រោះយើងចង់ស្ដាប់ខ្លួនឯងអញ្ចឹងក៏ពោលឡើងថាណែឯងបរិភោគយើងមកចោះប៉ុន្តែពោលធัวឲ្យយើងស្ដាប់សិនណាដែលចង់មែនទេណាអញ្ចឹងណាប៉ុន្តែយៈថាឯងបើខ្ញុំពោលទៅហើយព្រះរាជាកលាសំដីឲ្យខ្ញុំធ្វើម៉េច
អញ្ចឹងអីទេព្រះរាជាឡើងទៅលើកពូលភ្នំខ្ពស់ហ្នឹងទៅកន្លែងហ្នឹងវាមានអាថ្មញួយឡើងទៅលើឲ្យព្រះរាជាហ្នឹងលោតមកខ្ពស់លោតមកពេលលោតមកហ្នឹងប្រុងប្រៀបស្ដាប់ខ្ញុំនឹងសម្ដែងធោះពេលហ្នឹងហើយពេលណាដែលចប់ទៀតថាព្រះរាជានឹងមកដល់មាត់ទូលបង្គំតែម្ដងហាមាត់ត្រង់ហាមាត់ធំហ្នឹងនឹងព្រះរាជាកាលនោះជាព្រះបរមពុរិស័ទព្រះតាព្រះបរមពុរិស័ទនឹងគឺជាតួអង្គអ្នកសន្សំបារមីដើម្បីឲ្យបានជាប្រពុតហ្នឹងណាប៉ុន្តែជាតិមុននោះអញ្ចឹងព្រះរាជាអត់មានអឡោះអឡៃអីទេដាក់រៀនដាក់អីឲ្យបត់ហើយខ្លួនឯងឡើងទៅលើថ្មហ្នឹងលោតទៅលោតទៅមានភ័យអីយៈនឹងសម្ដែងធោះតែពេលមកតោជាយទេសោកោពេលមកតោជាយទេភយ៉ាងពេលមកតោវពមតសៈណដ្ឋិសោកោបតោភយ៉ាងថាសេចក្តីសោកកើតព្រោះសេចក្តីឆ្លាញ់ភ័យតក់ស្រុតកើតព្រោះសេចក្តីឆ្លាញ់ការបើសេចក្តីឆ្លាញ់មិនមានសេចក្តីតក់ស្រុតនិងសេចក្តីសោកភ័យហ្នឹងក៏វាអត់មានប៉ុន្តែញប់ហ្នឹងមកធ្លាក់មកមកវឹងដល់ហើយពេលមកតោជាយទេសោកោពេលមកតោជាយទេភយ៉ាងពេលមកតោវពមតសៈណដ្ឋិសោកោបតោភយ៉ាងក៏ចប់ប៉ុណ្ណឹងព្រះរាជាមកដល់ប្រមោលោតមកមែនទេហើយមានភ័យអីយៈនឹងស្រែកខ្លាំងខ្លាំងទៅស្ដាប់ពីរោះធោបូជាជីវិតប៉ុន្តែយៈដែលប្រអិនកលាខ្លួនហ្នឹងមានមានខំអីមែនទេយកដៃទ្រហើយបានឲ្យពួរសពសាទូការព្រះរាជាហ្នឹងមានបានស្លាប់អីអានេះខ្មែរចង់និយាយថាក្នុងខណៈដែលអត់មានធោនោះបានដឹងថាធួរនឹងវាមានតម្លៃយ៉ាងម៉េចក្នុងលោកមានតែរឿងភ្ញាក់ផ្អើលមានតែមុនអាគមអោមអាមក្តាមដុតភ្លើងអលុតក្តាមស៊ីមិនកើតហ្នឹងណាហើយរឿងពិតរឿងមែនវាអត់មានតែរឿងភ័យខ្លាចរឿងស្អីស្អីខ្លាំងពូកែស្អីស្អីមានគ្រប់ទីកន្លែងហើយព្រះពុទ្ធសាសនានេះមកជំរាបញាតញោមទៅអត់មាននៅយូរឯគង់តែវិនិច្ឆ័យហើយអត់មានណាមកអះអាងថាពុទ្ធសាសនានឹងរីចម្រើនទៅណាទៀតទេរីចម្រើនរាល់ថ្ងៃរីចម្រើនទៅថ្មទេរីចម្រើនទៅស៊ីម៉ងទេតែតួពុទ្ធសាសនាអត់រីចម្រើនទេរាល់ថ្ងៃព្រោះអ្នកសិក្សាអ្នកស្ដាប់អ្នកយកអវាទគឺពុទ្ធសាសនាយកទៅដាក់ក្នុងខ្លួនគឺតិចណាស់និយាយយ៉ាងនេះខ្ញុំយល់ថាម៉េចរីចម្រើនថ្មនេះរីចម្រើនអីណារីចម្រើនថ្មនេះរីចម្រើនអីរីចម្រើនសំភារៈរីចម្រើនវត្តមិនខ្វះទេវត្តរំមកប៉ុន្តែសួរថាមនុស្សទៅស្ដាប់ធូរនៅវត្តហ្នឹងច្រើនទេឬក៏មនុស្សទៅរំបាក់ច្រើនជាងពេលបន់កឋិនម្ដងម្ដងមើលអ្នកទៅស្ដាប់ធូរទៅទទួលពុទ្ធសាសនាហើយនឹងទៅទទួលបាក់ទទួលណាច្រើនជាងណាកាលណាសម្ដែងពុទ្ធោញាតញោមទៅស្ដាប់ពុទ្ធោឈ្មោះថាទៅទទួលពុទ្ធោទទួលពុទ្ធសាសនាលើកពុទ្ធសាសនាខណៈហ្នឹងគឺយើងលើកពុទ្ធសាសនាពុទ្ធបរិស័ទស្ដាប់ធោះឈ្មោះថានាំគ្នាលើកពុទ្ធសាសនាព្រោះពុទ្ធសាសនាប្រែថាពាក្យទូនមានព្រៀងបដៅរបស់ព្រះសម្មាសម្ពុទ្ធណាយើងស្ដាប់ហើយយើងយកមកប្រតិបត្តិក្នុងជីវិតហ្នឹងហើយដែលយើងលើកពុទ្ធសាសនាយើងលើកទួងពុទ្ធសាសនាមែនអ្វីក្រៅពីហ្នឹងឯងពុទ្ធសាសនានៅលើធម៌វិន័យហ្នឹងឯងតែយើងមើលខាងក្រៅថាពុទ្ធសាសនារីចម្រើនគឺមើលខុសហើយហ្នឹងពុទ្ធសាសនាទល់តែគេមើលដោយចក្ខុគឺបញ្ញាបើថាមើលដោយមនសចក្ខុគឺពិតជាខុសហើយ
ណាអីតែគេឈប់កាន់ទៅវត្តច្រើនមែនគេយកទៅធ្វើត្រង់ជ្រូកក៏បានមានពីណាហាមខត់គេយើងមើលទៅសម័យ3ខែអោះ3ឆ្នាំ8ខែមកវត្តគេយកធ្វើអីវត្តហ្នឹងចេះទៅប្រកែកថាទេអត់ទទួលជ្រូកអត់ទទួលស្អីណានៅតែស៊ីម៉ង់នៅតែថ្មតដែលទេវត្តហ្នឹងក៏អត់តអត់ធោះវាគ្មានខុសអីពីផ្ទះអ្នកស្រុកទេណាចឹងបានយើងត្រូវតែស្ដាប់ប្រធូលស្វែងយល់ឲ្យដឹងថាអត់មានទៅទៅមួយណាឱកាសនៅតិចណាស់ឥឡូវនេះត្រូវដឹងថាឱកាសនៅតិចណាស់ដែលប្រធូលនៅមានអាចតែថ្ងៃណាមួយយើងនឹងឡើងបានស្ដាប់ធួរហ្នឹងណាធួរមែនណាអាធួរមែនមែនណាវត្ថុផ្លងអានឹងច្រើនដើម្បីលៀបដើម្បីសក្ការៈដើម្បីបពពួកដោយស្អីស្អីអានឹងវាច្រើនប៉ុន្តែធោពុទ្ធមែនដែលដឹកនាំពុទ្ធបរិស័ទឲ្យយល់ផ្លូវត្រូវត្រង់ហ្នឹងគឺនឹងអាចឆាប់បាត់បង់និយាយទៅហើយអត់មានអះអាងថាវានៅយូរទេព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រមាណមើលឃើញអស់ហើយថាសាសនារបស់ព្រះអង្គហ្នឹងនឹងត្រូវអន្តររធានទៅរាវទៅរាវទៅរាវទៅរហូតដល់គ្រប់5000ហ្នឹងអស់ទាំងអស់អត់មានថារីចម្រើនមកវិញអីយ៉ាងម៉េចទៅទៀតទេគឺអត់មានអះអាងអីចឹងហើយយើងឃើញអញ្ចឹងយើងកំថាអីចឹងពុទ្ធសាសនាអន់ណាបើគិតតែរាវទៅខ្ញុំទៅកាន់សាសនាគេផ្សេងគេអ្នកខ្លាំងណាអាហ្នឹងគេខ្លាំងគេយកតបៈពួកធំដុំទៅតែពិតធម៌មែនវានឹងបាត់បង់ទៅដែលព្រះអង្គយូរយូរកើតឡើងដើម្បីប្រយោជន៍វាយើងអត់ទៀមទាប្រយោជន៍ទេវាបាត់ហើយប្រយោជន៍ហ្នឹងណែអានេះដូចដេញលបែងហ្គេមអីដែរអ្នកវាយកុំព្យូទ័រអីដឹងថាវាយទៅវាមានចិញ្ចណោតគេមួយចិញ្ចពុំគេមួយបើមិនប្រញាប់លោតយកទេអាហ្នឹងវាវិនាសបាត់នៅវាបែកបាត់អញ្ចឹងណាឧទាហរណ៍អញ្ចឹងឬក៏ដូចជាការរះឡើងនៃព្រះអាទិត្យអញ្ចឹងរះព្រះអាទិត្យហ្នឹងមិនមែនថាព្រះអាទិត្យខ្សោយទេគឺព្រះអាទិត្យមានអតិភិបណាស់ព្រះអាទិត្យមានពន្លឺខ្លាំងណាស់ដើម្បីឲ្យសត្វលោកនឹងឯងបំពេញកិច្ចការងារដោយភ្នែកណាមានភ្នែកយើងធ្វើកិច្ចការងារដាំដុះស្រែចម្ការបំពេញកិច្ចការងារអីដោយពន្លឺព្រះអាទិត្យហើយបើយើងមិនរូបរះធ្វើការងារឲ្យតាន់ពេលដែលព្រះអាទិត្យនៅមានពន្លឺបន្តិចទៀតព្រះអាទិត្យលិចបាត់ហើយដល់ព្រះអាទិត្យលិចបាត់ទៅវាមានបានអីធ្វើការកើតទៀតវាល្ងឹតទៅហើយវាត្រូវតែខាតអស់មួយយប់ដេកចាំព្រះអាទិត្យក្រោយទៀតចឹងទៅថ្ងៃស្អែកយើងអស់ប្រហែលម៉ោងការងារដែលយើងត្រូវធ្វើនោះអានោះឧទាហរណ៍ងាយអញ្ចឹងអាចយល់ណាដូចដំណើររបស់ពុទ្ធសាសនារាល់ថ្ងៃជ្រែទៅហ្នឹងទៅដោយសារណាទៅដោយសារបរិស័ទហ្នឹងអត់នាំគ្នាលើកធម្មទាននាំគ្នាលើកបាក់ដាក់វត្តណាធ្វើបន់ម្ដងគេអត់ទៅទទួលធួទេគេទទួលលខោគេទៅទទួលបាសព្រឹកមិញទៅសំដែងនៅវត្តស្អីវត្តបតុមអាហ្នឹងលេងរឿងបាសនឹងមកគ្រាទៅណាហ្នឹងយើងសង្កេតបន្តិចតែប៉ុណ្្នឹងយល់ហើយយើងសង្កេតមើលហើយដល់តែមែនតែនគ្រាន់តែបន់ខ្មោចម៉ែក៏គេដាក់បាសដែរឥឡូវកន្លែងខ្លះខ្លាចស្ងាត់អញ្ចឹងបងឲ្យម៉ែងាប់ណាបានរងបាក់បដោយទៅណាតាមពុតបនសពបនរំលឹកគុណនេះវាមិនគួរណានឹងយើងមកសុបាយភ្លេចស្មារតីទេវានាំក្រន្តតែនឹកឃើញគុណូបការៈ
ឧទាហរណ៍ដូចជាប្រសពក្នុងវត្តក្នុងអារាមអីដែលលោកធ្លាប់មានឧបការៈអីគឺតម្កល់3ឆ្នាំហើយយកមកបូជាទៅកូនសិស្សឬក៏ពុទ្ធបរិស័ទប្រសងក្នុងវត្តហ្នឹងគួរណាស់តែនឹករលឹកបងអោនសេចក្តីជ្រះថ្លានឹកសូត្រប្រវត្តិគុណរបស់លោកដើម្បីរលឹកដល់សង្ខារធម៌រលឹកគ្នាមិនគួរយកសេចក្តីសុបាយអីផ្លើតផ្លើនយកទៅដាក់ក្នុងហ្នឹងហាក់បីដូចជាបន់ឲ្យទៅលោកងាប់ណាបានរំអញ្ចឹងណានឹងនិយាយអញ្ចឹងដូចថាឲ្យញាតិញោមណាប៉ុន្តែស្មានមានថាឲ្យញាតិញោមអីថាឲ្យតែអ្នកធ្វើតែញាតិញោមមិនធ្វើស្មានមានថាណាសំបីញាតិញោមអ្នកស្ដាប់នៅហ្នឹងមែនស្មានមានថាឲ្យណាអ្នកណាអ្នកធ្វើអញ្ចឹងបើវាត្រូវរឿងហ្នឹងណាហើយត្រូវហើយមិនមែនគ្រាន់តែឲ្យលើទេយើងគិតពិចារណាលើពាក្យទៅយើងកំតាន់ខឹងកំតាន់ក្រោតតែពាក្យហ្នឹងមានប្រយោជន៍ដែរឬអីយើងទៅមើលជនជាតិគេណាគេធ្វើបុណ្យកតញ្ញូអីម្ដងម្ដងណាគេសូត្រប្រវត្តិពុកម៉ែគេនឹងគ្រាខ្លះខ្លះអ្នកទៅចូលរួមបុណ្យនឹងគេទៅសណោះសណោខ្លះគេបង្ហូរទឹកភ្នែកធ្វើបុណ្យកតញ្ញូម្ដងម្ដងស្រុកថៃអីទៅមើលមើលអាណាទៅដាក់បាក់រំកត្រឹកកត្រាក់អីដោយខ្មែរយើងចឹងនៅស្រុកស្រីលង្កាគឺកាន់ពុទ្ធសាសនាដោយយើងដែរគេមានទៅធ្វើអីដោយយើងចឹងគេមានពាក្យជាធัวគេនាំកូនចៅគេនមស្ការថ្វាយបង្គំហើយយើងចាំបែកចែកទៅចាស់បានមកស្ដាប់ធัวកូនចាំមកងាកចាំមករំបានណាកូនឯងម៉ែទៅស្ដាប់ធัวពេលថ្ងៃយកចាំមកកូនឯងទៅរំវាមានចែកអញ្ចឹងទៀតឥឡូវថ្ងៃម៉ែម៉ែមកណាយើងម៉ែម៉ែចដូនឲ្យកូនចាំផ្ទះសិនមិនអញ្ចឹងដល់ទៅយកចាំទៅចាំផ្ទះម្ដងឲ្យកូនមករំអញ្ចឹងឬក៏មិនអញ្ចឹងហើយមិនអញ្ចឹងទេមិនអញ្ចឹងអត់ទៅក្រៃលោកវាអញ្ចឹងណានៅស្រីលង្កាញាតិញោមគេកាន់ពុទ្ធសាសនាដែរណាតាំងពីកូនគេនៅតូចតូចនៅដឹកដៃខ្លះ3នឹងដៃគេយកកូនគេទៅថ្វាយបង្គំព្រះបរមពុទ្ធិព្រឹកទំឡប់ឧបនិស័យល្អនឹងតាំងពីតូចឲ្យកូននឹងចេះគោរពចេះថ្វាយបង្គំបរតនត្រ័យតាំងពីតូចញាតិញោមជឿទិញសម្បត្តិយន្តហោះទៅមើលស្រីលង្កាទៅស្មានមិនកុហកទេចង់ទៅខែ2នេះស្មានទៅទៀតណាទៅលាផងទៅស្រីលង្កាផងណាកាលឆ្នាំទៅវិញទៅស្រីលង្កាឥឡូវវាមិនតន់អស់ចិត្តទៅទៀតដឹកដៃមានស្ត្រីខ្លះ3កូននៅលើដៃមួយដឹកដៃកូនមួយទៅស្វែងគុំព្រះបរមពុទ្ធិព្រឹកអង្គុយសូត្រធម៌កូនមិនចេះសាភ័យយកដៃកូនយកមកអោបដាក់អញ្ចឹងទៅគឺការផ្សំមកបនិស័យកូនហ្នឹងតាំងតែពីតូចតូចទៅអញ្ចឹងណែហើយគ្រប់សាលាមានព្រះបរមពុទ្ធិព្រឹកមានពុទ្ធបដិមាគ្រូគ្រូអីហ្នឹងមុននឹងចូលរៀនអីគេនាំឲ្យស្វែងគុំបរតនត្រៃឲ្យបានគេចូលបរៀនថ្ងៃសៅរ៍ថ្ងៃអាទិត្យគ្រូគ្រូគេដឹកសោះអាឡានវែងធំធំហ្នឹងទៅស្វែងគុំព្រះបរមសារីរិកធាតុមានកសែតខ្សែអាប់វីដេអូហ្នឹងថតមកព្រាតសក់ស្លៀកសពាក់សក់ក្មេងក្មេងតូចតូចថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគឺទៅរៀននៅវត្តពីពុទ្ធសាសនាយើងឲ្យតែបានសៅរ៍អាទិត្យអាចដើរលេងណាវាខុសគ្នាអញ្ចឹងអញ្ចឹងហើយបានជាយើងគួរឲ្យសង្វេគណាកន្លែងយើងនេះប្រពុតមិនមែនផ្ដាំទុកសាសនាទេគឺព្រះសម្មាសម្ពុទ្ធបដិស្ថានសាសនាទុកនៅស្រីលង្កាណាហេតុអីហេតុមកវាយើងអញ្ចឹងយើងអត់ស្គាល់តម្លៃអញ្ចឹងណាអ្នកស្គាល់តម្លៃមានតែចាស់ចាស់ដល់ចិត្តទៅវិញបាននឹកឃើញចិត្តទៅវិញបាននឹកឃើញបើនៅស្រីលង្កាអត់ទេញញុំគឺស្រតប់ប្រជាជនតាំងពីតូចតូចទៅ
ណារយៈចេះគៀថាចេះធัวអាតាំងតពីក្មេងៗទៅប្រវត្តិពុទ្ធសាសនាយ៉ាងណាគឺក្មេងៗគឺចេះបន់ហែព្រះសារីរកធាតរបស់ព្រះសម្មាសម្ពុទ្ធម្ដងគឺធ្វើ10ថ្ងៃមនុស្សចូលរាប់លានអ្នកហើយរាល់ថ្ងៃកន្លែងព្រះចង្គមកែវតម្កល់ព្រះចង្គមកែវធ្វើនៅមកខាងស្ទឹងពុទ្ធបរិស័ទនឹងទៅនមស្ការថ្វាយបង្គំពីត្រៃមកខាងស្ទឹងអង្គុយថ្វាយបង្គំមកព្រឹកថ្ងៃត្រង់អញ្ចឹងទៅជួនកាលវាចង្អៀតពេកចូលទៅក្នុងមិនបានគយាមអីចឹងទៅសុខចិត្តថ្វាយបង្គំខ្លះថ្វាយបង្គំពីភ្នំមកខាងទៅនឹងនៅស្រីលង្ការរាល់ថ្ងៃញញឹមទៅមើលមើលណាហើយយើងមាននៅអត្តរិទ្ធហ្នឹងមិនសូវមានអ្នកថ្វាយបង្គំផងមានតែអ្នកនាំគូស្នេហាទៅសាសងគ្នាលើនឹងពេញទៅកន្លែងព្រះគឺទៅធ្វើចឹងឯងទីនោះអត់ទេគេឡើងទៅអ្នកស្រួលស្រួលគេមកឲ្យចូលទេណាអាហ្នឹងមកពីអីថាមកអំពីអញ្ចឹងឯងនឹងមកពីអីទេណារួចរាប់រៀបរាប់ទៅវាឃើញថាអញ្ចឹងឯងណាវាខុសគ្នាអញ្ចឹងបានព្រះអង្គអត់មានបដិស្ថាននៅហ្នឹងឯងយើងឮអញ្ចឹងយើងមិនបាច់ទៅអន់ចិត្តចុះពុទ្ធមិនកុំផ្ដាំនៅហ្នឹងផ្ដាំមិនបើយើងអត់សូវស្រឡាញ់ស្រឡាញ់បាក់ជាងស្រឡាញ់កខោនជាងណាស្រឡាញ់លបែងជាងស្រឡាញ់លុយជាងស្រឡាញ់វត្តជាងអាធូរវិន័យអត់សូវស្រឡាញ់សិក្សាធัวអាមិនសូវអាហ្នឹងវាអញ្ចឹងឯងណាឯថ្មជាតែនិយាយទៅក្រៃលោកពីលឺទៅបានខ្លះខ្លះហ្នឹងនិយាយយកស្ដាប់លឺទៅចេះចាណាបានខ្លះខ្លះបើជានៅខំនិយាយហ្នឹងណាឯស្ដាប់បានហ្នឹងឬក៏ស្មានស្ដីឲ្យណាថាញ៉ាំថាស្ដីឲ្យតែអត់ទេជាការដាស់ទឺស្មារតីឲ្យយើងគិតពិចារណាណាដឹងដូចយើងចង់បានទឹកភ្លៀងអញ្ចឹងយើងឥឡូវនេះណាឥឡូវយើងដាំវាសាមហ្នឹងប៉ុន្តែធ្លាក់ភ្លៀងប៉ុន្តែឧបមាថាដូចជារដូវភ្លៀងដែលវាចិត្តអស់ទឹកភ្លៀងយើងមិនអាចមិនត្រង់ទុកបានទេបើយើងចង់បានទឹកភ្លៀងត្រូវតែប្រញាប់ត្រង់បើយើងមិនឆាប់ត្រង់វានឹងអស់យ៉ាងណាពុទ្ធសាសនារាល់ថ្ងៃណាយើងហៅពុទ្ធសាសនាកុំហៅវត្តថាជាពុទ្ធសាសនាកុំហៅលោកថាជាពុទ្ធសាសនាហៅខុសហើយហ្នឹងពុទ្ធសាសនាណាសាសនាហ្នឹងប្រែតែពាក្យទូនមានពាក្យទូនមានគឺប្រធោតែប្រធានហ្នឹងគឺពាក្យទូនមានរបស់ព្រះពុទ្ធហើយដល់តែពាក្យទូនមានហ្នឹងជារបស់ព្រះសម្មាសម្ពុទ្ធគេហៅថាពុទ្ធសាសនាហើយដល់តែយើងហៅវត្តថាពុទ្ធសាសនាហៅមិនត្រូវលោកក៏មានពុទ្ធសាសនាអាចារ្យក៏មានពុទ្ធសាសនាបាសកបាសិកាក៏មានពុទ្ធសាសនាវាគ្រាន់តែជាសមាជិកនៃអ្នកកាន់តែប៉ុណ្ណោះណាជាសមាជិកនៃអ្នកកាន់ទេតែទូពុទ្ធសាសនាគឺធម៌វិន័យល្អជនិតថ្លៃថ្លាជនិតអត់មានកក្រិចអត់មានអាក្រក់អត់មានកលែងណាគួរឲ្យតែដៀលម្ដងទេពុទ្ធសាសនាយើងមើលគោលសំខាន់ឆបបាបសៈអករណងមិនធ្វើបាបទេថាបាបនឹងអាក្រក់គ្រប់ប្រការគឺអវាទរបស់ព្រះសម្មាសម្ពុទ្ធហាមមិនឲ្យធ្វើណាហើយមានកលែងណាឬស្គមស្គងឲ្យយើងតែដៀលបើបាក់អាក្រក់នឹងមិនឲ្យធ្វើបើណាណៃកុសលសោប្រសੰបទាឲ្យធ្វើសេចក្តីល្អអ្វីដែលល្អមានប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃប្រយោជន៍ទាំងជាតិនេះនិងជាតិខាងមុខគឺជាកុសលសោប្រសੰបទាមានកលៃណាគួរតែដៀលអសច្ចតបរិយោតបណ្ណំសូមបីទៅភាពសៅមងរបស់ចិត្តហ្នឹងក៏ព្រះអង្គឲ្យជំរះចោលទាំងអស់កុំថាឡើយដល់វិជ្ជាអាក្រក់សម្ដីអាក្រក់កាយអាក្រក់ទៅបៀតបៀនគេសូមបីតែសភាពសៅមងផ្លូវចិត្តហ្នឹងក៏ព្រះអង្គឲ្យលះបង់
ឯមានកន្លែងណាគូតែនិលពុទ្ធសាសនាអ្នកប្រព្រឹត្តខុសហ្នឹងពុទ្ធសាសនាមែនទេអ្នកមិនធ្វើតាមពុទ្ធសាសនាយើងត្រូវដឹងអញ្ចឹងណាអ្នកដែលធ្វើខុសហ្នឹងគឺអ្នកដែលអត់ធ្វើតាមប្រពុទ្ធទេបានទៅជាគេចុះខ្សែទៅជាផ្សាយរឿងមិនល្អសពគ្រប់អីហ្នឹងវាមិនមែនផ្សាយអ្នកកាន់ទេគឺអ្នកអត់កាន់ដូចជាព្រះអង្គសម្ដែងថាត្រូវមានខន្តីហើយដល់អត់ខន្តីទៅជាក្រោតខឹងវាយគេវាយឯងទៅហើយថាហ្នឹងឯងពុទ្ធសាសនាមិនល្អពុទ្ធសាសនាគឺកន្លែងអត់ខឹងអត់ក្រោតកន្លែងមេត្តាកន្លែងករុណាកន្លែងព្រមវិហារណាំនឹងស្គាល់ពុទ្ធសាសនាកុំយល់វត្តធ្វើពុទ្ធសាសនាណាណាហើយកុំយល់លោកធ្វើពុទ្ធសាសនាណាពុទ្ធសាសនាគឺអវាទពាក្យទូលមានព្រៀងប្រដៅរបស់ព្រះពុទ្ធហើយចង់ស្គាល់មែនទែនគឺស្ដាប់ណាសុខសោសង្ឃលភតេបញ្ញាការស្ដាប់ដោយល្អមានបញ្ញាព្រោះពុទ្ធសាសនានេះព្រះអង្គឲ្យអត្ថិភាពលើបញ្ញាព្រះអង្គអត់មានឲ្យជឿទាំងរង្វិតងល់ទេទៅនៅក្នុងសិទ្ធអន្ត្រី5យើងឆ្លងឆ្លាយមើលសត្ថន្ត្រីសទ្ធិន្ទ្រីវិរិយន្ទ្រីសតន្ត្រីសមាធិន្ទ្រីបញ្ញន្ទ្រីសធាខាងដើមបញ្ញាខាងចុងត្រូវតែថ្លឹងថ្លែងគ្នាណាសមាធិជាគូនឹងវិរិយៈព្រោះថាសមាធិដែលអត់មានដែលជាយាមវាទៅជាងោកងុយហើយសតិជាបកូលកដាលត្រូវតែមានសពសពកាលអត់មានទោសទេរឿងសតិស្មារតីនោះណានឹងនៅក្នុងវេលាក្រេតនេះខ្ញុំកត់អាត្មាភាពនឹងចង់និយាយរឿងថារបស់ដែលក្រនេះរបស់ក្រទី1គឺយើងមានរបស់ក្រទី2អានឹងសម្រាប់ព្រះបរមពុទ្ធិស័ទរបស់ក្រទី3គឺពុទ្ធសាសនាឬក៏ពុទ្ធនឹងឯងដែលយើងតន់នឹងឥឡូវមានក្រអីយើងជួបហើយតើយើងអត់ក្រអីសោះអើឯក្រទី4សត្វអីក្របាននៅធររបស់សបរៈហើយធររបស់សបរៈរាល់ថ្ងៃមានតក្រអីនឹងសត្វធម្មោបរមតុលភោធររបស់សបរៈគឺសត្វបានដោយកម្រត្រៃលែងឥឡូវមានក្រអីយើងមានបត្រៃវិដកស្អីស្អីយើងមានប៉ុន្តែដែលក្រនឹងក្រសម្រាប់អ្នកអត់រៀនសម្រាប់អ្នកអត់ស្ដាប់នឹងនៅតែក្រអញ្ចឹងដូចជាមនុស្សដើរជួបពេជ្រឲ្យអត់រើសយកវាបានប្រយោជន៍អីដើរជួបអាហារឲ្យអត់បរិភោគនឹងវាមានបានឆ្អែតអីដូច្នេះការជួបនិងការមិនជួបនឹងវាមានខុសគ្នាអីទេតែខុសគ្នាត្រង់ដែលថាយើងជួបហើយយើងប្រតិបត្តិយើងសិក្សាឬក៏អត់ស្ដាប់ឬក៏អត់ណាអ្នកដែលមានសទ្ធាដល់តែបានសិក្សាមេតេទុគលេខមើលជីវិតនេះបានដឹងថាគួរឲ្យស្ដាយញ៉ឹងណាបើមិនតាន់មានសទ្ធាយើងគិតថាអសិនសិនចាំចាស់បន្តិចទៀតអីអញ្ចឹងចាំរត់ធួចាំស្ដាប់ធួណាដល់តែបានស្ដាប់ទៅបានសិក្សាទៅយល់ទៅថាធួនឹងល្អណាមានតែលឺអ្នកត្អូនត្អូនថាអូវាចិត្តហួសពេលចង់តែថាធ្វើបន់យ៉ាងម៉េចងល់យ៉ាងម៉េចឲ្យជីវិតនឹងរស់នៅបន្តិចទៀតដើម្បីស្ដាប់ធួដើម្បីប្រតិបត្តិធួនឹងណាណាប៉ុន្តែរឿងអីដឹងរឿងដែលយើងប្រហែលនឹងប្រហោងហើយប្រហែលប្រហោងអត់មានអីជួយបានទេនឹងផ្នែកចូលរួមសម្ដែងធម៌ប្រដឹងនៅក្នុងបុណ្យតក្កណានុប្បទានប្រ
អ្នកថ្លែងសន្ទរកថាថាក្រឥឡូវស្មានថាអត់ក្រឯងឥឡូវប្រកាន់យកថាក្រក៏ថាទៅហើយថាមិនក្រក៏បានតែក្រគឺយើងអត់ស្ដាប់អត់រៀនអាហ្នឹងក្រមែនតែបើយើងស្ដាប់ហើយយើងជួបសប្បុរសយើងសន្ទនាធម៌អាយើងចម្រើនផ្លូវចិត្តសបកមនុស្សហ្នឹងទៅណាទៅទៅទ្រព្យសម្បត្តិហ្នឹងទៅណាទៅទៅតែគឺយើងទៅតែតែខ្លួនយថាទៅខ្លួនហ្នឹងដូចថាយើងនឹងបដិសន្ធិទៀតប៉ុន្តែតាមទឹកខ្លួនហ្នឹងក៏លះបង់អស់ទៀតរូបកាយហ្នឹងមានយកទៅណាយើងនឹងនៅជាមួយខ្លួនថ្មីដែលបដិសន្ធិថ្មីព្រោះកម្មជាបច្ច័យនឹងសូមអញ្ជើញប្រមូលយកបន់ទៅតាមខ្លួនហ្នឹងកុំភ្លេចពេលទៅហ្នឹងភ្លេចអីភ្លេចយកមកភ្លេចបន់ប្រមូលយកទៅដែរដើម្បីបានដើមទុនស្វែងរកផ្លូវល្អការផ្លូវឲ្យស្អាតទៅតាមព្រះនិព្វានទាំងអស់គ្នាសូមអនុមោទនាប្រតិស្នាបាន122,700ទេស្នានៅព្រះម្ចាស់បុណ្យហ្នឹងប៉ុន្តែតាមប្រូក្រាមហ្នឹងបំរុងធ្វើនៅវត្តស្ពឺត្បូងអញ្ចឹងលៀបហ្នឹងវាត្រូវកើតនៅវត្តស្ពឺត្បូងមកចូលប្រតិស្នាហ្នឹងទុកកសាងនៅវត្តស្ពឺត្បូងទៅចុះណាហ្នឹងគណៈកម្មការវត្តហ្នឹងវាមកផ្ញើទៅផងណាឃើញណាស្មឹងបិណ្ឌបិណ្ឌតេកន្តេសបិណ្ឌបិណ្ឌតេឃើញណវិញ្ញាណេបិណ្ឌបិណ្ឌតេឃើញណសម្ផាសេបិណ្ឌបិណ្ឌតេលើណៃក្នុងជ្រមោតងលើណៃក្នុងក្លានទាំងឡាយផងលើណៃក្នុងវិញ្ញាណអាស្រ័យនឹងជ្រមោផងលើណៃក្នុងសំផងអាស្រ័យនឹងជ្រមោផងយ៉ាងបេតាំងធានសម្បាសបច្ចយាឧបច្ចតវេទយិតាំងសុខាំងវាតុកខាំងវាអតុកកម្មតុកខាំងវាតាស្មងបេដបិនតេតេចិត្តឯងបានដល់អារម្មណ៍គឺវេទនាជាសុខដៃជាតុកដៃមិនដែលតុកមិនដែលតុកដៃកាតាមព្រោះធានសង្ខោជាបច្ច័យឯណាក៏លែងណៃក្នុងនៃដឹងបានដល់អារម្មណ៍ជីវហាយបិណ្ឌបិណ្ឌតរសេសបិណ្ឌបិណ្ឌតជីវហាវិញ្ញាណេបិណ្ឌបិណ្ឌតជីវហាសម្ផាសេបិណ្ឌបិណ្ឌតេលើណៃក្នុងអណ្ដាតផងលើណៃក្នុងរតថ្វាយផងលើណៃក្នុងវិញ្ញាណាត្រៃនឹងអណ្ដាតផងលើណៃក្នុងសំខោត្រៃនឹងអណ្ដាតផងយ៉ាងបេតាំងជីវហាសម្ផាសបច្ចយាឧបច្ចតវេទយិតាំងសុខាំងវាទុក្ខាំងវាអតុក្ខមសុខាំងវាតាស្មាំងបិណ្ឌបិណ្ឌតេដែលណាបាន